ចាសសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel YouTube EMATT នៅពេលនេះផងដែរអ្នកខ្ញុំសូមប្រជុំនៅព័ត៌មានសិល្បៈដែលតកតងទៅនឹងរឿងរ៉ាវតារាក្នុងស្រុករបស់យើងដែលព័ត៌មានទី1នេះគឺដាក់ចំណងជើងថាផ្អើលអស់អ្នកគ្រប់ត្រូលឆៃវិរៈយុទ្ធស្រែកច្រៀងសុកសុកចាសស្រាប់តែប៊ីជួបជាមួយនឹងគ្រូធំចាសតាមរយៈវីដេអូខ្លីត្រូវបានចែករំលែកជាបន្តបន្ទាប់លើបណ្ដាញសង្គមកំពុងធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងចំពោះការធ្វើប្រហែសរបស់អ្នករៀបចំឆាកប្រគំតន្ត្រីដ៏ធំមួយនៅលើទឹកដីខេត្តកំពង់ស្ពឺរឿងដ៏គួរឲ្យរន្ធត់នេះបានកើតឡើងខណៈមានវត្តមានលោកឆៃវរៈយុទ្ធកំពុងឈរជ្រៀងនៅលើឆាកជាមួយនឹងក្រុមរាំរបស់ខ្លួនស្រាប់តែផ្ទាំង LED សម្រាប់លម្អឆាកនៅខាងក្រោយរលំធ្លាក់បាក់មកចុះមកក្រោមធ្វើឲ្យដាច់ចរន្តភ្លើងងឹតធ្វើឲ្យអ្នកទស្សនានៅទីនោះផ្អើលភ័យឆោឡាមួយរំពេចតាមរយៈហេតុការណ៍ដែលបានកើតឡើងពុំមាននរណាម្នាក់មានគ្រោះថ្នាក់នោះឡើយក្នុងនោះផងដែរគេក៏ឃើញមានមហាជនមួយចំនួនបានលើកឡើងថាពិតជាសំណាងមួយក្នុង10000គ្រោះថ្នាក់មែននៅសុកសុកបាក់ធ្លាក់ចុះមកសំណាងហើយមិនមានអ្នកណាកើតអីអ្នករៀបចំកម្មវិធីមេត្តាចុះត្រួតពិនិត្យមើលផងកុំឲ្យតែធ្វើរួចតែពីដៃចាអញ្ចឹងសំណាងមែនតើណាចាលោកឆៃវរៈយុទ្ធដែលគាត់អត់មិនមានជំងឺគ្រោះថ្នាក់ចាអ្វីនោះទេចាដោយការធ្លាក់នៅផ្ទាំង LED នេះចាចាអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានទី1ឥឡូវយើងក្លែកមកមើលព័ត៌មានសិល្បៈទី2នេះវិញដាក់ចំណងជើងថាចាដួងមនិចពើងទ្រូងប្រឡូយសាកំឲ្យច្រណែនចាតើគាត់ចង់ថាឲ្យអ្នកណាដែរចារំពេចចារំលឹករំពេចខ្លួនបញ្ចេញដើមទ្រូងមួយទំហឹងនៅលើបណ្ដាញសង្គមធ្វើឲ្យប្រុសប្រុសឃើញហើយឈាមច្រមុះគ្រប់គ្នាជាមួយនឹងរឿងស្រលូនខ្ពស់ស្រឡះរបស់តារាស្រីល្បីឈ្មោះកញ្ញាដួងមនិចបានធ្វើឲ្យមហាជនលន់មាត់ថាចាប់តាំងពីនាងគ្រងតំណែងតួឯកស្ទើរតែគ្រប់ខ្សែភាពយន្តតារាស្រីមានដើមកំណើតមកពីខេត្តបន្ទាយមានជ័យរូបនេះហាក់បញ្ចេញភាពស៊ីស៊ីទ្វេដងទន្ទឹមនឹងនោះតារាសម្ដែងស្រីរូបនេះក៏បានប្រឡូយសារគួរឲ្យចាប់អារម្មណ៍ថាកុំរស់នៅជាមួយភាពចំណានឈ្នាននេះព្រោះវាគ្មានព្រោះវានាំឲ្យអ្នកវិនាសគ្មានញាតិរាប់រកបើឃើញគេល្អយើងធ្វើមិនបានដូចគេអញ្ចឹងយើងសរសើរគេទៅជួយអរគេទៅហើយបើចង់បានដូចគេដែរអញ្ចឹងត្រូវតែខំប្រឹងទៅត្រូវតាំងចិត្តថាគេធ្វើបានយើងក៏ធ្វើបានដែរត្រូវមានភាពជឿជាក់លើខ្លួនឯងតាមរយៈសារស័ព្ទបង្កប់នៃខ្លឹមសាររបស់តារាស្រីរូបនេះត្រូវបានអ្នកគាំទ្ររបស់នាងចាចូលទៅខមមិនភ្លាមថា Idol និយាយបានល្អណាស់តែមើលទៅសិចស៊ីជាងរលដងតែមិនអីទេសំខាន់បងស្អាតខ្ញុំចូលចិត្តបងសំដែងខ្លាំងណាស់ចាចានេះគឺតកតងទៅនឹងការប្រឡូយពាក្យសម្ដីរបស់កញ្ញាដួងមនិចចាប្រហែលជាទៅកាន់នរណាម្នាក់ដែរចាឈ្នាននេះដល់កញ្ញាណាចាចាសជឿនជូនព័ត៌មានចុងក្រោយយើងមួយទៀតចាសក៏លេចមកមើលបងប្អូនតកូលដួងនេះវិញចាសដួងសូរីមេទូខំយ៉ាងណាក៏នៅតែដើរតាមកន្លងបងស្រីដួងសូរីដាតារាសម្ដែងស្រីរៀងតូចច្រឡឹងនាងដួងសូរីដាដួងសូរីមេកំពុងធ្វើឲ្យមហាជនដាក់ការសង្ស័យថានាងអាចនឹងដើរតាមកន្លងរបស់បងស្រីតែត្រូវបានមហាជនស្គាល់យ៉ាងច្បាស់នោះគឺពិធីការនីល្បីឈ្មោះនាងដួងសូរីដាទន្ទឹមនឹងការព្រួយបារម្ភពីសំណាក់មហាជនក៏ដូចជាអ្នកគ្រប់គ្រងផងនោះថ្មីៗនេះតារាស្រីរូបនេះក៏បានប្រឡូយសារធ្វើឲ្យមហាជនកាន់តែច្បាស់ប្រកបក្នុងចិត្តដោយនាងបានបង្ហាញលុយរាប់ពាន់ដុល្លារភ្ជាប់ជាមួយនឹងខ្លឹមសារនៅលើបណ្ដាញសង្គមថាបងស្រីខ្ញុំផ្ដាំថាឲ្យប្រឹងទៅកូនអនាគតទៅជារបស់កូនហើយធ្វើបណ្ដាលរៀនបណ្ដាលរៀនឈឺក្បាលបន្តិចមែនតែជោគជ័យខ្ញុំមិនខ្លាចទេកន្លែងម៉ាស្សាខ្លួននឹងមុខចិត្តបើកហើយជួយគាំទ្រអូនផងមានតរងភ្នែកទៀតតាមរយៈសាស្ត្រដ៏មានន័យចាតាមរយៈសាស្ត្រដ៏មានន័យរបស់តារាស្រីរូបនេះគេក៏ឃើញកញ្ញាឌូសូរីដាចូលខមមិនភ្លាមថាលោកស្រី CEO ប្រចាំហាងធ្វើការបាន2ថ្ងៃឡើងវល់ចាលោកស្រី CEO ប្រចាំហាងធ្វើការបាន2ថ្ងៃឡើងវល់តែសំខាន់លុយចូលហូរដោយទឹកចំនួនមកដែលត្រូវនឹងពាក្យសរសើររបស់បងស្រីមិនបានដួងសូរីម៉ែក៏ចូលតបវិញភ្លាមថាគេផ្កាយសំណាងភ្លាមនោះក៏មានអ្នកគ្រប់គ្រងរបស់នាងលើកឡើងថាស្ដាយសមត្ថភាពសម្ដែងរបស់គាត់ណាស់បើគាត់រវល់រកស៊ីអញ្ចឹងគាត់ប្រកាសជាឈប់ពីសិល្បៈហើយចា៎ចានេះក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈរបស់យើងចំនួន3ចាអរគុណច្រើនចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់លោកលោកស្រីជួបគ្នានៅវីដេអូក្រោយ